បាទទស្សនិកជនជាទីមេត្រីបាទយើងក៏មានរូបភាព highlight ដើម្បីបង្ហាញជូនដល់ទស្សនិកជនដែរបាទទស្សនាដូចតទៅបាទទស្សនិកជនបាទគឺការប្រកួតបាទចាប់ផ្ដើមកែបាល់ដោយក្រុមឆៃនីតៃប៉ែបាទនៅក្នុងវគ្គទី1ហើយមានឱកាសបាទសុទ្ធសម្ដៅទីគ្នាទៅវិញទៅមកជាច្រើនលើកមែនទែនជាពិសេសឱកាសរបស់កម្ពុជាបាទមួយលើកជា2លើកបាទការពីដើមតង់បាទបិទទៅនរកគ្រាប់បាល់បានទៅហើយត្រង់នេះបាទគឺអសិនកាក្ដាលើកជ្រុងបាទពីឡង់ឆ្វេងបាទប៉ះនឹងរបាទីខាងលើបាទបិទក្រាលើកជ្រុងចូលបាទតែយ៉ាងណាក៏របាទីជួយបានបាទសម្រាប់ឆៃនីតៃប៉ែបាទហើយកន្លែងនេះប៊ីសទៅនឹង plot ស្នៀតបាទខាងឆៃនេះតៃប៉ែបាទអូសបាល់យកទៅសុតបានអ្នកចាំទីសវិញសំណាងបាទសវេបាល់នេះបានបាទហើយឱកាសមួយលើកទៀតបាទរបស់កម្ពុជាបាទលើកបាល់ប្លង់បាទតែទៅទៅលើដំបូលសំណាញ់បាទរបស់ក្រុមឆៃនេះតៃប៉ែបាទហើយការទាត់របស់យឺម៉ូស្លីមត្រង់នេះអ្នកចាំទីបាទអាចជួយបានបាទនេះសុតចំកោដៅបានល្អបាទបាទហើយឱកាសផ្សេងទៀតបាទរបស់កម្ពុជាត្រង់នេះបាទទប់ហើយក៏ទាត់មួយជើងបាទយ៉ាងល្អបាទពីខ្សែបំរើបាទរបស់កម្ពុជាបាទគឺកីឡាករជាវេស្លីបាទយូរយូរបានសុទ្ធម្ដងបាទជាវេស្លីបាទហើយខៀងមេងហួរបាទប៉ះឲ្យសិនកកដាត្រង់នេះបាទមួយជើងបញ្ចោទីបានយ៉ាងល្អបាទបញ្ញាអារម្មណ៍លោកមីលោកនីរទ្ធីបាទស្រែកឡើង plot សលេងបាទកន្លែងនេះបាទគេថាអបិសុតចូលដបអត់បែកសលេងស្រែកចូលតែរវេតស្រែកណាមួយទល់សុតផ្លាត់សលេងបើថាពេលនោះរំភើបពេករំភើបបាទព្រោះយើងមើលផ្ទាល់បាទមើលផ្ទាល់ហើយអារម្មណ៍ពាក់កណ្ដាលជាអ្នកអត្ថាធិប្បាយបាទអារម្មណ៍ពាក់កណ្ដាលជាអ្នកគ្រប់គ្រងកម្ពុជាតបអត់ជាប់បាទតបអត់ជាប់បាទហើយនេះបាទមកជើងចុងក្រោយបាទបាទបានអញ្ចឹងមកជើងនេះបាទអាញាកណ្ដាលក៏ផ្លុំកញ្ចែបាទបញ្ចប់ការប្រកួតបាទអសនបាទនៅក្នុងវគ្គទី1គឺ45នាទីបាទកម្ពុជាអាចនាំមុខបាទលើឆៃនីតៃប៉ែបាន 1-0 បាទចេញបាល់ពីជើងបាទរបស់កម្ពុជាបាទគឺនៅក្នុងវគ្គទី2បាទគឺថាវគ្គទី1បាទយើងនាំមុខ 1-0 បាទតែវគ្គទី2បាទគឺយើងរបូតគ្រាប់បាល់វិញបាទបាទត្រង់នេះហើយបាទគឺជាកន្លែងដែលកីឡាករ Ponder បាទ Philip Ponderបាទខ្សែការពីរបស់ក្រុមឆៃនីតៃប៉ែបាទគាត់អាចតែបាល់បញ្ចូលទីបាទតាមបានស្មើបាទនៅដើមតង់លេខវគ្គទី1អត់វគ្គទី2បាទជាស្រីបាទនេះគឺគេលើក free kick មកបាទ save you បាទតែបន្តបាទទៅឲ្យ Ponder បាទទើបឲ្យរកគ្រាប់បាល់បញ្ចូលទីបានបានអញ្ចឹងចាប់2នាទីបាទដែល Ponder បាទតែបញ្ចូលទីបាទនាទី57មកបាទគឺ 1-0 បានសម្រេចបាទបាទហើយសិនកកដាបាទត្រង់នេះប៊ីទៅនឹងតាមបានស្មើទៅហើយបាទបតែការនាំមុខបាទតែបានខ្សែការពារបាទគាត់អាចជួយសក្រោះបានបាទមួយលើកទៀតបាទក៏ប៊ីតែនឹងសម្រេចដែរបាទដោយសិនកកដាបាទជាការបញ្ជូនពីប្រតិវ៉ាបាទហើយខាងឆៃនេះតៃប៉ែបាទសុទ្ធមួយជើងមកដោយកីឡាករ Ponder បាទប៊ីសតែនឹងបានក្របបាល់នាំមុខវិញបាទទៅលើកម្ពុជាប៉ុន្តែអ្នកចាំទីបាទសង្វេងសំណាងអាចជួយបានបាទហើយត្រង់នេះតែបញ្ចូលទីលោកនីធីបាទប៉ុន្តែជាបាល់ពីនៃបាទអញ្ចឹងបញ្ចូលទីដែរតែអត់ឲ្យបាទខ្ញុំបាទដំបូងបាញ់មិញស្មាតាតាអត់ចូលទីតែបាទមើលរូបភាពយឺតខាងវិញបាទគឺចូលទីតែលោកអាចារ្យក៏មិនឲ្យ
ហើយកន្លែងនេះបាទគឺបាល់ដែលទៀតកំហេងបាទលើកមកបាទគឺចំគោដៅប៉ុន្តែអ្នកចាំទីអាចជួយបានបាទហើយនេះបាទគឺជាចំណាប់អារម្មណ៍របស់កីឡាករបាទឆៃនីតៃប៉ែបាទដែលសម្ភាសដោយលោកបាទម៉ៃជាតិបាទទស្សនវិជនជាទីមេត្រីបាទអញ្ចឹងការប្រកួតបាទពេញ90នាទីបាទរួមទាំងពេញព្រឹត្តិការណ៍នៃការជម្រុះបាទដែលកម្ពុជារបស់យើងធ្វើជាម្ចាស់ផ្ទះបាទមកដល់វេលាថ្ងៃនេះបាទគឺថ្ងៃទី26បាទគឺចំថ្ងៃអង្គារបាទបាទគឺបានបញ្ចប់ជាស្ថានភាពហើយបាទសរុបមកវិញគឺកូរ៉េបាទនៅលេខ1បាទគឺឡើងទៅវគ្គបន្តខណៈដែលអូស្ត្រាលីបាទចាំអត់ជាមួយនឹងក្រុមលេខ2ល្អចំនួន5ក្រុមផ្សេងទៀតហើយកម្ពុជាបាទនៅលេខ3និងឆៃនីតៃប៉ែបាទនៅលេខ4បាទអញ្ចឹងក្រុមទាំង16បាទដែលជម្រុះជាប់បាទនឹងត្រូវមានភារកិច្ចបន្តបាទទៅប្រទេសថៃបាទនៅឆ្នាំ2020ដើម្បីប្រកួតជម្រុះជុំផ្ដាច់ព្រាត់បាទតែត្រូវជ្រើសរើស3ក្រុមបាទលេខ1លេខ2លេខ3ដើម្បីមានឈ្មោះដាក់ទៅប្រកួតនៅក្នុងព្រឹត្តិការណ៍អូឡ িম্প ិកបាទនៅប្រទេសជប៉ុនបាទ